ដល់ហើយរត់ដល់ហើយរមនីឋានក្រីរមយើងទៅជប់ចុងភៅដើម្បីសួរនាំមុខម្ហូបថាថ្ងៃហ្នឹងមានមុខម្ហូបអីខ្លះដើម្បីឲ្យបងជាអ្នកធ្វើណាព្រោះបងជាអ្នកធ្វើគាត់មានការណែនាំខ្លះខ្លះដែរបញ្យល់ថាត្រូវដាក់អីមុនដាក់អីមុនតែមុននឹងយើងជប់មេចុងភៅយើងក៏ចង់ស្វាគមន៍ទៅកាន់ទស្សនិកជនផងដែរចា៎ចាជំរាបសួរបងប្អូនទស្សនិកជនជាទីគោរពនិងជាទីរាប់អានវត្តឡប់មកជួបលោកអ្នកជាថ្មីម្ដងទៀតហើយតាមពេលវេលានឹងមកដែរនៅក្នុងកម្មវិធី Bay Cooking ឬកម្មវិធីអ្នកចំអិនប្លេចរថ្ងៃនេះយើងខ្ញុំបានរួមដំណើរជាមួយនឹងលោកឌីមចាឧត្តមដែលគាត់គឺជាតារាសម្ដែងរួមទាំងជាតារាបង្ហាញម៉ូដផងដែរចាហើយកម្មវិធីរបស់យើងពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍ក៏តែងតែរិះរោចនៅអ្វីដែរប្លែកប្លែកក៏ដូចជាហូបប្លែកប្លែកដើម្បីឲ្យអរលោកស្រីកញ្ញាទទួលបានចំណេះដឹងបន្ថែមទៀតផងដែរចាឥឡូវនេះកុំឲ្យអ្វីដែលលោកអ្នកកំពុងតែទន្ទឹងចាំនោះព្រោះថាគាត់ក៏ចង់ដឹងថាថ្ងៃនេះនៅមេចុងភៅគាត់បានលើកមុខហូបអ្វីដើម្បីឲ្យពួកយើងហ្នឹងទៅតែងនៅផ្សារព្រោះថាត្រូវការតែងបន្លែអីចឹងណាយកមកឲ្យលោកឧត្តមជាអ្នកទៅតែងខ្លួនឯងចាតាមស្លខ្លួនឯងចេះធ្វើហើយនៅផ្ទះភាកច្រើនចេះធ្វើនៅផ្ទះនិយាយទៅបើតាមពុតមកអត់ដែរធ្វើចាម៉ាក់ឲ្យប្អូនស្រីអ្នកធ្វើហើយលើកទី1ណាមកធ្វើម្ហូបនេះហើយសួរមកមិញរៀបសួរចាចាមិញឥឡូវយើងទៅលោកទៅរកកន្លែងគូសំដើម្បីភាសាចាចាចាអញ្ចឹងមិញនាំផ្លូវជំរាបសួរម្ដងទៀតចាតែមិញអាចធ្វើការស្វាគមន៍ទៅកាន់ទស្សនិកជនប្រាប់ឈ្មោះក៏ដូចជាទូនីតិចាជំរាបសួរទស្សនិកជនទាំងអស់នាងខ្ញុំជាមេចំភៅនៅរមណីយដ្ឋានករីរងនាងខ្ញុំឈ្មោះមេចនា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 គាត់ឈ្មោះពីរោះណាមានមុខហូបអ្វីខ្លះដែរដើម្បីឲ្យពួកយើងទាំងអស់គ្នាទៅទិញនៅផ្សារហើយឲ្យបងឧត្តមគាត់ជាអ្នកធ្វើចាចាមានមុខហូបអីខ្លះដែរហើយមានគ្រឿងត្រីអីខ្លះដែរណាមីងក្នុងហ្នឹងមានដូចជាតង់យ៉ាំតង់យ៉ាំមានដូចជាត្រូវការអីខ្លះណាត្រូវការតង់យ៉ាំមានដូចជាបន្លែខ្ទឹមបារាំងហើយនឹងប៉េងប៉ោះបន្តមកទៀតជូអែមត្រីមួយចាមានអីចាជូអែមត្រីមានដូចជាត្រសក់ពេញប៉ោះមកម្ហូបទី3មានដូចជាស្ប៉ាហ្គេទីបូឡូញ៉េម្ហូបអឺរ៉ុបចាចាម្ហូបអឺរ៉ុបអាហ្នឹងវាមានស្ប៉ាហ្គេទីនៅហ្នឹងហើយហើយបន្ទាប់មកមានសោះដូចជាទឹកពេញប៉ោះហើយនឹងសាច់គោចិញ្ច្រាំចាចាចុះមកម្ហូបចុងក្រោយមកម្ហូបចុងក្រោយមីងធ្វើភីសាជូនក្មួយចាចាចាអញ្ចឹងភីសានៅយើងអញ្ចឹងយើងមិនបាច់តែងទេព្រោះដោយសារតែគាត់នៅនេះមានស្រាប់ហើយចាអញ្ចឹងយើងតែងតែបន្លែគាត់ទៅយើងញ៉ាំភីសានៅម្ពឹងតែឥឡូវយើងមកសាកញ៉ាំភីសានៅក្រីរងចាចាជំរឿរសជាតិភីសានៅក្រីរងមិនដែរបើអីភីសានៅនេះដុត
ខ្ជូងហើយនឹងឡធម្មតាព្រោះអីមិនមែនប្រើ open ដូចជានំពេញទេចា៎ចា៎បើអញ្ចឹងយើងអាចឲ្យឈ្មោះថាពីសាបែបបុរាណអូខេឥឡូវអ្នកមីងតិចទៀតជួបគ្នាម្ដងទៀតនៅក្នុងវគ្គចាស់នៃនៃការធ្វើមុខហូបឥឡូវនេះយើងទាំងពីរនាក់ទៅផ្សារតតតតតអញ្ចឹងវាសំមានអ្នកមីងបន្តសំសិនចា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 ំជួបគ្នាតិចទៀតមីងចាចាបានតរត់រត់ទិញសាច់គោយើងទិញសាច់គោមកអូនេះសាច់គោអាយសាច់គោខ្ញុំ2ខាំអមមានទេផ្លោកហ្នឹងតែពេញប៉ុះយើងត្រូវការដែរតែកាប់វិញប៉ោះដែរណាចាលោកម៉ាញ់អើយចាំប៉ោះអត់បានទេណែមកឡាននេះល្អតើរត់មកលោកម៉ៃពូអរគុណឯពូអរគុណបងញ៉ោមើលថ្ងៃនេះណាថ្ងៃនេះមានថ្ងៃតើសួរគាត់ទេញ៉ាំទៅអោយថ្ងៃគាត់ល្អតើចាំអញយកអត់ថ្ងៃមើល8500ណាមកគេថតទេមកចាយកអត់នេះយោអរគុណច្រើននេះអីខ្ញុំលាទៅវិញហើយលាទៅហើយតោះឥឡូវយើងចេញតាមនេះចេញតាមនេះកម្មវិធី by cooking ឬកម្មវិធីអ្នកចំអិនពាណិជ្ជចាបដមិនដែរត្រៀមខ្លួននៅជាមួយការចំអិននៅមុខម្ហូបព្រោះតែអត់ដែរចូលច្រានអញ្ចឹងណាភ័យអត់ភ័យលើកទី1តែស៊ូដើម្បីចេះស៊ូដើម្បីចេះហើយណាមួយបានអ្នកមីងមេចុងភៅប្រចាំរមណីយដ្ឋានគិរីរម្យចាដែលគាត់ជួយបង្ហាត់បង្ហាញជួយប្រាប់ចាឥឡូវអ្នកមីងជួយប្រាប់ដបងមុខម្ហូបមានឈ្មោះថាត្រីចៀនជូរអែមអាចជំរាបបានគ្រឿងផ្សំមុខម្ហូបឆាអាចៀនត្រីជូរអែមនេះមានអីខ្លះចាមាន
សូមស្វាគមន៍ជាបន្តនៅក្នុងកម្មវិធី Bay Cooking ឬកម្មវិធីអ្នកចំអិនពាណិជ្ជចាអ្វីដែលលោកអ្នកតន្ទឹងរង់ចាំនោះបានមកដល់ទៀតហើយចាហើយកុំភ្លេចត្រៀមក្រដាសជាមួយនឹងបិចដើម្បីកត់ចំណាំជាមួយនឹងគ្រឿងផ្សំផងដែរចាហើយមុខម្ហូបថ្មីមួយមុខនេះគឺបានរៀបចំឡើងដោយអ្នកមីងប្រចាំនៅជាមេចុងភៅប្រចាំរមណីយដ្ឋានគិរីរម្យផងដែរបើសិនជាអស់លោកលោកស្រីនាងកញ្ញាចង់បានមកឲ្យជារសឈ្ងុយឆ្ងាញ់ក៏ដូចជាចង់មកដំណើរកំសាន្តនៅរមណីយដ្ឋានគិរីរម្យចាអាចអញ្ជើញមកបានចាដែលមានទីតាំងស្ថិតនៅចាគិរីរម្យផ្ទាល់តែម្ដងចាអ្នកមីងមុខម្ហូបនេះមានឈ្មោះថាស្ប៉ាឃេតទីបូឡូញ៉ាspaghetti bolognese bolognese ភាសាដូចស្ដៀងភាសាបារាំងបារាំងទាំងអង់គ្លេសចាសសង្ស័យអ៊ីតាលីច្រើនជាងឥឡូវអ្នកមីងអាចជំរាបជូនជាមួយនឹងគ្រឿងផ្សំជាមួយនឹង spaghetti មុខម្ហូប spaghetti នេះចាមានអីខ្លះដែរគ្រឿងផ្សំទាំងមូលមានតាំងពីខ្ទឹមបារាំងគឺសងវាហ្នឹងមានស្លឹកបេលីតមានស្រាស្រាសហើយនឹងជើងឆាជាមួយនឹងតំតោប៉ាហើយនឹងតំតោប្រះគឺមាន2បែបណាតំតោសម្រាប់យើងធ្វើស្បែកកាទេហ្នឹងហើយយើងចិញ្ច្រាំខ្ទឹមប្រាំងឲ្យម៉ត់ហើយយើងយកពេញប៉ោះយើងហ្នឹងយកទៅដុតហើយយើងយកមកដាក់កិនជាមួយនឹងតំតោប៉ះហ្នឹងបន្ទាប់មកយើងឆាជាមួយនឹងបើចាឆាជាមួយនឹងបើហើយយើងដាក់ស្លឹកលៀបចូលយើងដាក់ពេញប៉ោះដែលយើងកាន់ហើយនឹងចូលចាហើយបូឡូញ៉ាហ្នឹងយើងដាក់សាច់គោចាចាសាច់គោសោះបងវានេះគឺយើងប្រើប្រាស់ជាមួយនឹងគ្រឿងផ្សំដែលវាអត់ជាអត់ធ្លាប់លឺណាបើសិនជាអាចរកទិញបានរកទិញនៅកន្លែងណាដែរចានៅផ្សារទំនើបផ្សារទំនើបចាផ្សារទំនើបអញ្ចឹងយើងបាត់ភ្លើងចាហ្នឹងហើយចាឥឡូវក្មួយដាក់ប្រេងឆាចូលបន្តិចបាទមីងចាចាជាងដាក់មួយវែកបន្តិចតិចកន្លះចឹងកន្លះវែកកន្លះវែកចាបានហ្នឹងហើយហើយបន្តមកក្មួយដាក់ខ្ទឹមសចូលបន្តិចដាក់ខ្ទឹមសចូលចាដាក់2ស្លាបព្រាទៀតអត់ទេមួយស្លាបព្រាបានហើយមួយស្លាបព្រាទៅបើដាំលោកហ្មងយកបើរូបមន្តពីមុនធ្លាប់ដាក់2ស្លាបព្រាអញ្ចឹងកោឲ្យសប់មកយើងកោឲ្យសប់ឈ្ងុយសិនចាកោឲ្យឈ្ងុយចុងភៅថ្មីឥឡូវឈ្ងុយណាមីងយើងដាក់អីបន្ទាប់ចាបន្ទាប់មកយើងដាក់ស្ប៉ាឃេទីចាដាក់ទាំងអស់ណាចាដាក់ទាំងអស់ដាក់ទៅស្ប៉ាឃេទីហ្នឹងយើងយកមកដល់យើងដាំទឹកស្រងវាចំនួន5នាទីចាហើយយើងយកដៃចាប់មើលបើកាលណាវាឆ្អិនយើងអាចចាក់ទៅបានចាចាហើយបន្តមកខ្មួយដាក់អំបិលដាក់អំបិលបន្តិចបន្តិចព្រោះនេះចាបានមកទៅចុងភៅថ្មីត្រូវជួយខ្លះនេះត្រូវជួយហើយដាក់ម្រេចបន្តិចមកបាទដាក់ម្រេចនឹងដាក់ប៉ុណ្នេះណាមីងច្រើនពេកបន្តិចបន្តិចចាអញ្ចឹងយើងដាក់ប៊ឺណាមីងនឹងឯងដាក់ប៊ឺបន្តិចចូលបាទបាទដាក់ទាំងអស់ហើយដាក់បន្តិចចាបានកូនសាប់ទៅបាច់យូរពេកទេមកផ្លែឆ្អិនហ្មងផ្លែឆ្អិនបានញ៉ាំតែមិនតិចទេឆ្អិនហើយបន្តិចឆ្អិនបន្តមកយើងដាក់អីដាក់ក្នុងចានមកអូដាក់ក្នុងចានយកតែម្ដងចាអត់បាត់ទេយើងដាក់បើសិន
ប័រក៏បានដាក់ព្រឹងឆាក៏បានដូចគ្នាដាក់ប័រក៏បានដាក់ព្រឹងឆាក៏បានហើយយើងដាក់ប័រដាក់ប័រហើយពេលហើយយើងដាក់បានដាក់សោះយើងដាក់នេះយើងដាក់ប៉ុណ្ណានេះមីងកាដាពាក់កដានេះតើកូនចានចាមិនទៅបងអដាមបាយជាអត់កុហកអីមិនទៅអត់ចេះមែនអត់ចេះមែនអត់កុហកសោះកូនអើយតើសូមស្វាគមន៍ជាបន្តនៅក្នុងកម្មវិធី Bike Cooking ឬកម្មវិធីអ្នកចំអិនប្រណេចរចានៅក្នុងវគ្គនេះលោកអ្នកកុំភ្លេចត្រៀមខ្លួនណាចាអរគុណឥឡូវនេះកុំភ្លេចចាទស្សនាជាមួយនឹងកម្មវិធីរបស់យើងឥឡូវនេះចាព្រោះថាកម្មវិធីរបស់យើងកំពុងតែចំអិននៅមុខម្ហូបចាដែលហៅឈ្មោះថាតុងយ៉ាំចាតុងចាំចាតុងយ៉ាំសាច់មាន់គ្រឿងផ្សំយើងមានទឹកដោះគោបន្តិចហើយនឹងម្សៅស៊ុបហើយនឹងប៊ីចេងចាចាឥឡូវយើងចាប់ដាក់ឥឡូវយើងចាប់ដាក់ចាឥឡូវយើងដាក់ម្ដេងហើយនឹងស្លឹកក្រូចសើច
ងមួយមុខនេះណាចាអររស្រីនាងជាទីគោរពនិងជាទីរាប់អានចាំមុខម្ហូបមួយមុខនេះគឺយើងបានចំអិនរួចរាល់ហើយមិនបន្តជាមួយនឹងមុខម្ហូបថ្មីចុងក្រោយចាកម្មវិធីរបស់យើងខ្ញុំគឺសូមពាក់អានអ្នកសម្រាប់បន្តិចសិនសូមស្វាគមន៍ជាបន្តនៅក្នុងកម្មវិធីបាយកូភីងឬកម្មវិធីអ្នកចំអិនបណេចរចាចង់ដឹងថារូបមន្តធ្វើពីសាចាពីសាមានគ្រឿងផ្សំអីខ្លះឥឡូវបងអាចារ្យសំតោះគឺអ្នកមីងគឺអាចជំរាបជូនបានចាគ្រឿងផ្សំអីខ្លះដែរជាដំបូងគ្រឿងផ្សំពីសាវាមានម្សៅមីចាហើយខ្មួយដាក់ចំនួន2ខាំចាហើយដាក់អំបិលបន្តិចដាក់មេហ្នឹងហៅថាជីណាដាក់បន្តិចហើយលាយជាមួយនឹងទឹកក្តៅអ៊ុនអ៊ុនចាលាយជាមួយនឹងទឹកក្តៅអ៊ុនអ៊ុនហើយខ្មួយយកទៅកិនវាតែម្ដងឲ្យវាសំប៉ែតរៀបទៅបន្ទាប់មកខ្មួយដាក់គ្រឿងវាដូចជាម្នាស់ម្នាស់ម្ទេសហាវ៉ៃខៀវម្ទេសហាវ៉ៃខៀវនិងការ៉ុតការ៉ុតហើយនឹងខ្ទឹមបារាំងខ្ទឹមបារាំងប៉េងប៉ោះប៉េងប៉ោះផ្សិតកំប៉ុងផ្សិតកំប៉ុងចុះយើងអាចជំនួសដោយផ្សិតចំបើងអីបានទេចាបានបានក៏បានដែរចាចាពួកអីនឹងជាបន្លែរបស់ភីសាចាហ្នឹងគេហៅភីសាបន្លែចាបន្ទាប់មកយើងឆាក្នុងចាននេះអីគេណាមីចាអាហ្នឹងពងមាន់ចាឥឡូវខ្មួយចាប់ផ្ដើមឆាបន្លែហ្នឹងបន្តិចទៅចាឥឡូវសុំចុងភៅសុំចុងភៅថ្មីចុងភៅថ្មីអញ្ចឹងយើងចាបើកភ្លើងអូខេបន្ទាប់មកអ្នកមីងយើងចាបន្ទាប់មកខ្មួយដាក់ប្រេងឆាដាក់ប្រេងឆាចានាងខ្ញុំក៏អត់ដែរដាក់មួយបែបដែរថាអរលោកចាសានរបៀបបាញ់តែថ្ងៃនេះគឺបានដឹងបាននិយាយទៅដឹងហើយក៏បងអដាមក៏គាត់បានអនុវត្តតដែរហើយបន្តមកយើងកដៅហើយខ្មួយដាក់ខ្ទឹមចូលខ្ទឹមចូលចាដាក់2ស្លាបព្រាឬ1 1ស្លាបព្រា1ស្លាបព្រាចាបន្តមកខ្មួយដាក់បន្លែចូលបន្លែ
ីបាយ cooking ឬកម្មវិធីអ្នកចំអិនប្រណេចោចាស់នៅក្នុងវគ្គនេះគឺយើងនឹងធ្វើការភ្លក់មុខម្ហូបទាំងអស់ចាស់ព្រោះថាមុខម្ហូបគឺបានចារៀបចំឡើងដោយអ្នកមីងដែលជាមេចុងភៅនៅក្នុងរមណីយដ្ឋានគិរីរម្យនិងមានការរួមចំណែកចាពីបងឧត្តមផងដែរហើយនឹងមានការរួមចំណែកមួយចំណិតតូចចានាងខ្ញុំផ្ទាល់ចាព្រោះថាវគ្គនេះគឺនាងខ្ញុំរួមទាំងបងឧត្តមចាកំពុងតែកោពោះព្រោះធ្វើដំណើរពីភ្នំពេញមកដល់ទីនេះគឺអត់ទាន់បានបាយផឹកនៅឡើយចាហើយក៏ចង់ភ្លក់ស្នាដៃបងឧត្តមធ្វើដែរព្រោះថាជាស្នាដៃដំបូងណាតែចូលច្រើនជើងឆ្នាំងនេះចាហើយកុំភ្លេចណារូបមន្តទាំងអស់ហ្នឹងគឺយើងចំណាំទុកខ្លួនឯងនៅពេលថ្ងៃណាមួយយើងនឹងមានឱកាសពិធីជប់លៀងអីចឹងយើងធ្វើជូនពួកគាត់ពិសាអញ្ចឹងយើងចង់បង្ហាញស្នាដៃរបស់យើងដែរចាព្រោះថាមុខម្ហូបនេះគឺជាមុខម្ហូបមានរបៀបថាខ្មែរផងចាអរផងចាឥឡូវខ្ញុំកោពោះខ្លាំងណាលោកចាជើងចាលោកទាំងអស់គ្នាអ្នកមីងក៏ភ្លក់ដែរដើម្បីវិនិច្ឆ័យឥឡូវចេះមុខម្ហូបមានខ្វះអីខ្លះអញ្ចឹងសូមឲ្យអ្នកមីងភ្លក់មុនព្រោះអ្នកមីងអ្នកដាក់បន្ទុកចាជើងអ្នកមីងជើងចាជើងអ្នកមីងបាទឥឡូវអ្នកមីងអ្នកមីងជើងភ្លក់ពីមុខម្ហូបដំបងទៅចាចាឥឡូវមានភ្លក់ជូរអែមមួយទេចាបាទមីងព្រោះយើងត្រូវការភ្លក់តាមលំដាប់លំដោយណាបាទចាបងដាក់ដួសដល់អត់មិញដួសឲ្យបងព្រោះថាអត់អីទេដៃវែងអត់ទេមកហូចចាំមិញដួសឲ្យអញ្ចឹងក៏បានចាអរគុណច្រើនចាឥឡូវសូមអញ្ជើញអ្នកមីងភ្លក់មុនចាឡើងមីងភ្លក់មុនចឹងណាបាទស្នាដៃរបស់ខ្មួយទៅតែឆ្ងាញ់ឆ្ងាញ់ខ្មួយខ្មួយអាចធ្វើម្ហូបបានមីងជួខ្មួយចាអត់ទេឆ្ងាញ់មែនតើមិនដែរកញ្ញារត់រសជាតិមីងធ្វើដែរនឹងចាឆ្ងាញ់ចាអរគុណឥឡូវយើងបន្តភ្លក់មុខម្ហូបទី2ទៀតចាបងអញមកខ្ញុំដូសជូនទំនងដែរតាតិចមកបានចាចាអរគុណខ្មោះចាតែមិញអញ្ជើញភ្លក់មិនដែលមីងឆ្ងាញ់ទេចាឆ្ងាញ់ខ្មោចឆ្ងាញ់ដូចរសជាតិមីងធ្វើដែរហ្នឹងមិនអាចធ្វើបានបើមិនដូចរសជាតិវិញបើមីងអ្នកឲ្យរូបមុនឆ្ងាញ់ឥឡូវយើងគួរថាគួរទី2ទៀតទី3ចាតុងចាំតុងចាំបងនៅគៀកដៃស្រាប់បងអត់ទេឥឡូវមីងដូសមីងដូសឲ្យខ្មោចចឹងណាបាទអរគុណមីងចាមីងដូសឲ្យកញ្ញារត់មកចាចាបាទអរគុណអ្នកមីងចាគាត់ណាយើងភ្លក់ចង់ដឹងរសជាតិចាតើឆ្ងាញ់យ៉ាងណាព្រោះថានេះគឺជាអរគុណអ្នកមីងស្នាដៃដំបូងរបស់បងឧត្តមចំពោះតុងយ៉ាំយើងខ្ញុំគាត់ថារឿងស្ទើរបន្តិចស្ទើរស្ទើរគេកញ្ញានៅអត់តន់មុតណឡើយចារៀងសាបបន្តិចចាតាតអីទេលើកទី1បានប៉ុណ្្នឹងក៏វាខ្រាន់បានប៉ុណ្្នឹងឆ្ងាញ់ហើយក៏មកឆ្ងាញ់ហើយអ្នកមីងយល់ថាម្ហូបហ្នឹងអាចប្រើការបានហើយចាឆ្ងាញ់អត់ទេឆ្ងាញ់ហ្មងបើសិនជាគេញ៉ាំសាបម្ហូបហ្នឹងអាចញ៉ាំបានចាចាល្មមតែបើសិនជាគេញ៉ាំរៀងត្រីចាហ្នឹងខែមុតត្រីយើងអាចខែទឹកត្រីក្រៅបាន
ចាចាអរគុណឥឡូវយើងយកខ្លួនភីសាអស់នេះឥឡូវភីសាខ្ញុំនៅចិត្តជាងគេចាឥឡូវជើញអ្នកមីងមុនចាអ្នកមីងចាចាអរគុណខ្មួយមីងសុំជួបអ្នកមីងមុនចាអរគុណឥឡូវសុំសញ្ញារត់ចាអរគុណច្រើននេះខ្ញុំក្នុងចំណោមម្ហូប4មុខហ្នឹងកញ្ញាចូលចិត្តអីជាងគេចាពីរមុខហ្នឹងស្ប៉ាហ្គេទីហើយនឹងភីសាចំណែកអ្នកមីងជាងគេអ្នកមីងចូលចិត្តទាំងអស់ចូលចិត្តទាំងអស់ហ្នឹងបើអីចាមានរសជាតិឆ្ងាញ់ដូចគ្នាចាអរគុណអ្នកមីងដែលសារតាពេលវេលារបស់យើងក៏បានខិតចូលដល់ទីបញ្ចប់ផងដែរចាជាចុងក្រោយអ្នកមីងមានពាក្យពេចន៍អ្វីដើម្បីថ្លែងអំណរគុណទៅកាន់បងប្អូនទស្សនិកជនដែលកំពុងទស្សនាតាមគេហដ្ឋានចាជាពិសេសខ្ញុំសូមអរគុណដល់ទូតអាស៊ីអាគ្នេយ៍ដែលបានចុះមកធ្វើថតសកម្មភាពនៅរមណីយដ្ឋានយើងខ្ញុំចាប្រសិនបើចង់ញ៉ាំមុខម្ហូបនៅក្នុងរមណីយដ្ឋានយើងខ្ញុំមានមុខម្ហូបជាច្រើនមុខហើយបើបងប្អូនចង់ដំណាក់ដំណងមកក្រុមហ៊ុនយើងខ្ញុំមានលេខទូរស័ព្ទ0163383ដើមចារមណីយដ្ឋានយើងខ្ញុំនៅរមណីយដ្ឋានករីរងបាទមកដល់ស្ពានទី2បន្ទាប់មកខាងស្ដាំដៃបាទចាចម្ងាយពីស្ពានទី2ខាងស្ដាំដៃប្រហែលជា5ម៉ែត្រទេចាបាទនៅនិយាយទៅនៅជាប់ជើងភ្នំករីរមចានៅជាប់ជើងភ្នំករីរមតែម្ដងចាចាអរគុណចាអរគុណអ្នកមីងអរគុណខ្លាំងមែនទែនតែម្ដងដែលបានផ្ដល់នៅរូបមន្តដ៏ពិសេសនៅក្នុងរមណីយដ្ឋានគិរីរម្យក៏ដូចជាបានផ្ដល់ឲ្យក្រុមការងាររបស់យើងខ្ញុំចុះមកផ្ដិតយកទិដ្ឋភាពទៅទីនេះផងដែរជូនពរឲ្យអ្នកមីងក៏ដូចជារមណីយដ្ឋានគិរីរម្យឲ្យមានភាពល្បីល្បាញក៏ដូចជាមានការគ្រប់គ្រងពីសំណាក់អតិថិជនឲ្យកាន់តែខ្លាំងផងដែរចាអរគុណជាចុងក្រោយចំពោះបងអដាមវិញមានពាក្យពេចន៍អ្វីដើម្បីថ្លែងអំណរគុណទៅកាន់បងប្អូនទស្សនិកជននៅតាមគេហដ្ឋានដែលគាត់តែងតែគ្រប់គ្រងដល់បងប្រុសដែលជាតារាបង្ហាញម៉ូដហើយក៏ដូចជាតារាសម្ដែងផងដែរចាខ្ញុំបាទសូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍អាស៊ីគ្នេបានអញ្ជើញខ្ញុំបាទឲ្យចូលរួមក្នុងកម្មវិធី By Cooking ហើយក៏សូមថ្លែងអំណរគុណដល់ទស្សនិកជនដែលនៅគេហដ្ឋានកំពុងតាមតាមដានទស្សនាចាអរគុណកម្មវិធីរបស់យើងក៏បានឈានចូលដល់ទីបញ្ចប់ផងដែរតែមួយបញ្ចប់យើងខ្ញុំទាំងអស់គ្នាក៏សូមខន្តីអភ័យទោសរកកំហុសឆ្គងដែលកើតមានឡើងដោយអចេតនាយើងខ្ញុំទាំងអស់គ្នាក៏សូមសន្យាថានឹងវិលមកជួបលោកអ្នកជាថ្មីម្ដងទៀតតាមពេលវេលានឹងមកដល់ដែរនៅក្នុងសប្ដាហ៍ក្រោយខណៈពេលនេះយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណសូមគោរពលា